កញ្ញាលវីវាចេញពីពាក្យ LV បានន័យថាអូខេយើងមានពាក្យ LV មួយហើយយើងបានមើលឃើញដូចថានារីគាត់ចូលចិត្ត LV ចូលចិត្តកំប៉ាកបប LV ហើយ LV គឺជាកបបមួយគឺជា brand មួយដែលកញ្ញាសុខខ្មែរបស់យើងគាត់ប្រើច្រើនគាត់ស្រឡាញ់ច្រើនអញ្ចឹងណាហេធ្វើបាត់ rap ចេញធ្វើមិនទៅដូចឥឡូវឧទាហរណ៍ថាបាត់កញ្ញា LV នេះទៅធ្វើកន្លែងណាកញ្ញា LV ខ្ញុំធ្វើនៅផ្ទះប៉ុន្តែកញ្ញា LV វាចេញពីពាក្យ LV បានន័យថាអូខេយើងមានពាក្យ LV មួយហើយយើងបានមើលឃើញដូចថានារីគាត់ចូលចិត្ត LV ចូលចិត្តកំប៉ាកបប LV ហើយ LV គឺជាកបបមួយគឺជា brand មួយដែលកញ្ញាសុខខ្មែរបស់យើងគាត់ប្រើច្រើនគាត់ស្រឡាញ់ច្រើនអញ្ចឹងណាជាងយើងឃើញថាអូយើងមាន concept នឹងមួយជាងចាប់ដើមបំបែក concept ហ្នឹងទៅជាបទចម្រៀងអញ្ចឹងហើយ concept បទចម្រៀងហ្នឹង feeling របស់វាដូចជាបទមួយដែលខ្ញុំចាំពីជំនាន់2000ដែរបទហ្នឹងដូចជាបទតាមិនទួនបងតាមិនទួនចិនទុនលងទំនើបអស់ចាបាទវា inspire ជាងបទហ្នឹង feeling នៃការតាមញ៉ាយមនុស្សស្រីហ្នឹងហើយនឹង feeling ដែលម្នាក់ផុសគាត់ describeតើលើម្នាក់ស្រីហ្នឹងគឺវាស្តៀងគ្នាអញ្ចឹងបើន័យថាម្នាក់ស្រីគឺគាត់ហាយសូខ្លាំងសំបីថាBluetooth របស់គាត់គាត់ណាមើលនៅក្នុង Bluetooth របស់គាត់ទៅមានសិតតែឡានថ្លៃថ្លៃមាន OD មាន BMW Bentley អីចឹងណាអាហ្នឹងបានចេញជា lyric មួយថាចុះពីលើឡានសិតតែ Mercedes ភ្ជាប់ Bluetooth សិតតែ OD អញ្ចឹងគាត់ថា Bluetooth របស់គាត់ភ្ជាប់សិតតែម៉ាក់រថយន្តថ្លៃថ្លៃអញ្ចឹងបើន័យថាម្នាក់ខាងប្រុសគាត់ព្យាយាម describe ថាអូខេខាងស្រីគឺហៅ big តែថាហៅ high ប៉ុណ្ណាអញ្ចឹងណា